បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ ពិតជារំជួលចិត្តណាស់ហើយពេលនេះកូនប្រុសបង្កើតរបស់លោកវិរៈសេនីត្រីលឹមសាយបានបង្ហោះសារនៅលើបណ្ដាញសង្គមFacebook ថាបាត់បង់អ៊ំស្រីទីទីស្រឡាញ់ម្នាក់ហើយឥឡូវបាត់បង់ប៉ាម្នាក់ទៀតពីថ្ងៃនេះតទៅលែងមានប៉ាហៅនិងគេទៀតហើយសូមប៉ាទៅកាន់សុគតិភពជាតិក្រោយសូមធ្វើជាកូនប៉ាទៀត ទន្ទឹមដំណឹងដល់ក្រុមក្រុមបំផុតនេះភរិយារបស់លោកលឹមសាយដែលមានករណីFacebook ឈ្មោះថាស្រីដាបានមានក្តីរន្ធត់ចិត្តជាខ្លាំងនឹងបានសរសេររៀបរាប់ថាអ្នកលោកប្តីណាស់បងសម្លាញ់សូមលោកប្តីទៅឲ្យបានសុខណាស់លោកប្តីប្រពន្ធស្ដាយចង់រស់នៅជាមួយប្តីរហូតដល់ចាស់ប្តីសន្យាថាមិនឲ្យប្រពន្ធពិបាកចិត្តនោះទេ តែឥឡូវលោកប្តីឲ្យប្រពន្ធពិបាករហូតដល់លោកប្តីទៅចោលប្រពន្ធមិនបានលាមួយម៉ាត់សោះនឹងក្រោយការបង្ខំសារនេះក្នុងនោះក៏មានមហាជនជាច្រើនបង្ខំសារចូលរួមរំលែកទុកលោកផងដែរគោរំលឹកផងដែរថាមានហេតុការណ៍ដ៏រន្ធត់ចាប់អើលមួយបានកើតឡើងកាលវេលាម៉ោង13:20នាទីនៅថ្ងៃទី14ខែមករាឆ្នាំ 2021 មានករណីពលទាហានលោតឆាត់យងខុសបច្ចេកទេសបណ្ដាលឲ្យមានអ្នកធ្លាក់មកចំនួន 2 នាក់នេះបើយោងទៅតាមការចុះផ្សាយព័ត៌មានបឋមរបស់បច្ចុប ABC Cambodian ហេតុការណ៍នេះបានកើតឡើងបាត់វគ្គពកពើនចំនួនកំងដោចំនួនទី 10 វគ្គពកពើនចំនួនឆាត់យងចំនួនទី 29 និងបើក វគ្គពកពើនចំនួនឆាត់យងចំនួនទី 30 នៅសាលាប្រព័ន្ធកងទ័ពពិសេសដេជោហ៊ុនសែនអរ៉ាល់ខេត្តកំពង់ស្ពឺហើយមូលហេតុនៃការធ្លាក់នេះគឺដោយសារតែលោកលោតឆាត់យងតាក់ខ្សែគ្នាទើបធ្លាក់មកតែម្ដងជាមួយនឹងផងដែរក្នុងខេត្តការបណ្ដាលឲ្យលោកវិរៈសេនីត្រីលឹមសាយបាត់បង់ជីវិតនិងមានអ្នករងរបួសធ្ងន់ម្នាក់ ស្ថិតក្នុងទីតាំងក្នុងស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺបាទគូឲ្យស្រណោះបាទនឹងសង្វេយជាខ្លាំងបាទដោយសារតែគ្រូបង្វឹកឈ្មោះលឹមសាយបាទបានបាទបាត់បង់ជីវិតដោយសារតែបាទខុសបច្ចេកទេសបាទប្រជាពលរដ្ឋរបស់យើងនិងក្រុមទាំងអស់បាទសោកស្ដាយមែនទែនចំពោះការបាត់បង់របស់គ្រូបង្វឹកដែលឈ្មោះថាលឹមសាយផងដែរបាទ បាទសូមចូលរួមរំលែកទុកក្រុមគ្រួសារនៃសពផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា